សូមស្វាគមន៍មកកាន់ការបង្រៀនរបស់ខ្ញុំស្រីយន់ចៅមែនទេអ្នកគឺ Livesey CA បងស្រីនៅចាំ CA បានចាប់តាំងពីឪពុកខ្ញុំត្រូវផ្លាស់ចេញពីលីជូវគ្រួសារយើងទាំងពីរមិនបានជួបគ្នាទៀតទេមិននឹកស្មានថានៅទីនេះអាចជួបអ្នកបានតាមពិតឪពុករបស់ CA បានស្លាប់យូរហើយនៅទីនេះមនុស្សជិតស្និទ្ធបំផុតមានតែបងស្រីប៉ុណ្ណោះអូត្រូវហើយនេះគឺមុនពេលខ្ញុំចូលវាំងម្ដាយខ្ញុំឲ្យខ្ញុំចាត់ទុកជាអំណោយជួបមុខសូមជូនបងស្រីចុះបន្ទាប់ពីចូលវាំងយើងត្រូវជួយគ្នាទៅវិញទៅមកខ្ញុំជួយពេលឲ្យបងស្រីមិនបានទេនេះជារបស់ម្ដាយអ្នកឲ្យខ្ញុំអាចទទួលបានដូចម្ដេចបងស្រីទទួលទៅចុះនេះថ្លៃពេកបងស្រីព្រះអាគមហេស៊ីយ៉ាងមកសូមគោរពព្រះគុំសូមព្រះអង្គប្រទាប់ខ្ញុំក៏ចូលចិត្តបែបនេះដែរនារីដែលស្រស់ស្អាតនិងមានមន្តស្នេហ៍ម្ចាស់ទាំងនេះគឺជាអ្នកថ្មីតែត្រូវបានជ្រើសចូលវាំងឆ្នាំនេះនេះជាតែរិនរូបណាទៅប្លែកល្អវាំងនេះពេញចិត្តណាស់អ្នកងើបឡើងនិយាយចុះទូព្រះអាគមហេសីនេះហាក់ដូចជារបស់ដែលបងស្រីនៅខាងមុខជ្រុះរបស់តូចនេះជារបស់អ្នកណាវាំងនេះពេញចិត្តខ្លាំងណាស់ជាសុខចិត្តប្រគល់ឲ្យវាំងនេះនឹងមានរង្វាន់ធំព្រះអាគមហេសីផ្កាមូតាននេះជារបស់ខ្ញុំម្ចាស់ពិតជារបស់អ្នកមែនឬបាទជារបស់ខ្ញុំម្ចាស់ពិតជាសម្រស់ស្អាតមែនអរគុណព្រះគុំហេសីដែលសរសើរផ្កាមូតានស័ក្តិសមបំផុតសម្រាប់សម្រស់ស្រីតូចយកផ្កាមូតានជាគ្រឿងលម្អទើបអាចហៅថាស្រីស្អាតលំដាប់កំពូលក្លាហានណាស់អ្នកណាមកនាំនាងចេញទៅព្រះអាគមហេសីតើខ្ញុំបានធ្វើអ្វីខុសសូមទ្រង់មេត្តាផងព្រះអាគមហេសីស្រឡាញ់ផ្កាមូតានបំផុតនៅក្នុងវាំងក្រោយនេះគ្មានអ្នកណាហ៊ានពាក់វាទៀតទេតែអ្នកវិញគ្រាន់ប្រមាថអ្នកខ្ពស់ជាងបានហើយទន្សាយតូចក៏លេងហត់ហើយត្រឡប់ទៅវិញចុះបាទលេខរីជូតចាប់ផ្ដើមធ្វើសកម្មភាពលឿនមែនគេពិតជាចិត្តរហ័សណាស់មិនថាថ្ងៃនេះមានអ្នកថ្មីធ្វើខុសរាល់ព្រះអាគមហេសីនឹងជ្រើសម្នាក់មកប្រន្ទាទោសការធ្វើបែបនេះគឺដើម្បីបង្ហាញអំណាចនៅមុខអ្នកបង្ហាញអំណាចវាំងនេះនឹងជួយនាងមួយដៃទាំងអស់គ្នាតាមខ្ញុំចូលមកមើលបន្ទប់គេងអស់គ្នានឹងរស់នៅថ្ងៃក្រោយមុននេះពិតជាគួរឲ្យភ័យខ្លាចណាស់ហ៊ានវីទៀតពីថ្ងៃនេះទៅអ្នកទាំងអស់គ្នានឹងរស់នៅទីនេះកន្លែងចិញ្ចឹមសេះនេះកន្លែងបាក់បែកបែបនេះរស់នៅយ៉ាងម៉េចបងប្អូនជីដូនមួយរបស់ខ្ញុំគឺសៀនហ្វេតើអ្នកហ៊ានធ្វើប្រហែសចំពោះខ្ញុំបែបនេះឬអ្នកថ្មីស្នាក់នៅទីនេះគឺជាបញ្ជារបស់ព្រះអាគមហេសីបើមានការមិនពេញចិត្តអាចឲ្យព្រះរៀបចំកន្លែងល្អជាងនេះឲ្យអ្នកកុំមករំខានខ្ញុំមនុស្សឈួតលេងខ្ញុំចង់ទៅផ្ទះលេងខ្ញុំចង់ទៅផ្ទះ
ខ្ញុំអត់ទេជាមិនអាចទុកនាងបានទេបញ្ជូននាងទៅនាងអ៊ីនឌើនាំនាងចេញទៅអ្នកទាំងអស់គ្នាក៏បានឃើញហើយសង្ឃឹមថាអ្នកទាំងអស់គ្នាចងចាំរឿងមួយនៅក្នុងវាំងមិនដូចកន្លែងផ្សេងទេបើដើរខុសមួយជំហាននឹងនាំគ្រោះមហន្តរាយមកបើថ្ងៃនោះនាងទទួលផ្កានោះជាងឆៃរងពេលនេះក៏នឹងទទួលវាសនាលំបាកដែរអ្នកទាំងអស់គ្នារៀបចំដោយខ្លួនឯងចុះអេចឹងខ្ញុំជ្រើសមុនហើយខ្ញុំមិនយកអាវនេះទេខ្ញុំយកមួយនេះបងស្រីអូយើងរស់នៅជាមួយគ្នាទៅរបស់នេះចាត់ទុកជាអំណោយជូបមកសូមជូនបងស្រីចុះខ្ញុំជួយពាក់ឲ្យបងស្រីបងស្រីអូបងកំពុងគិតអ្វីខ្ញុំកំពុងគិតពីជាងឆៃរងនាងមិនបានធ្វើអ្វីខុសទេអ្នកណាមិនដឹងថាព្រះអាគមហេសីចូលចិត្តកាមូតានវាគ្រាន់តែនាងផ្ទាល់នាងរករឿងដាក់ខ្លួនឯងប៉ុណ្ណោះអ្នកដឹងថាព្រះអាគមហេសីចូលចិត្តកាមូតានពេលនេះមិនមែនគ្រប់គ្នាសុទ្ធតែដឹងហើយទេខ្ញុំចង់សួរថាអ្នកដឹងរឿងនេះតាំងពីមុនហើយឬបងស្រីអូពាក្យបងមានន័យដូចម្ដេចនេះជាទឹកចិត្តរបស់ CA ចំពោះបងមិនបានជាខ្លាចជាចិត្តណាចង់ធ្វើបាបបងទៅវិញ CA សុំទោសខ្ញុំគិតច្រើនពេកហើយខ្ញុំមិនគួរសង្ស័យអ្នកទេបងស្រីអូមនុស្សគ្រប់គ្នាអាចសង្ស័យខ្ញុំបានតែមានតែបងប៉ុណ្ណោះដែលមិនអាចបន្ទប់ចិត្តត្រូវជ្រើសអស់ហើយយើងប្រញាប់ទៅរើសសម្លៀកបំពាក់ថ្មីចុះ CA យើងបានចូលវាំងហើយគួរតែមានមិត្តថ្មីបន្ថែមបងស្រីអូមើលទៅបងនៅតែមិនជឿខ្ញុំបងស្រីអូបងបានផ្លាស់ប្ដូរហើយខាត់តែ CA នៅតែនឹកដល់បងជានិច្ចបងស្រីល្អរបស់ខ្ញុំជឿមិនជឿស្រេចតែបងអ្នកជិតស្និទ្ធនៅតែជិតស្និទ្ធដដែលនាងគ្រាន់តែនិយាយប៉ុន្មានម៉ាត់ក៏ធ្វើឲ្យជាងឆៃរងគ្រោះយើងគួរប្រុងប្រយ័ត្នបន្តិចយំអ្វីទៀតយំឲ្យមនុស្សបែបនោះមិនសមទេខ្ញុំបានរើសបន្ទប់មួយតែធំទូលាយបំផុតអ្នកមករស់នៅជាមួយខ្ញុំចុះសុំទោសផងខាងខ្ញុំមានអ្នកហើយខ្ញុំទៅរកជាងឆៃរងទី2វិញឈប់មើលទៅទីនេះគ្មានកន្លែងទេសូម្បីតែលីវតៃរិនអ្នកណាហ៊ានរស់នៅជាមួយនាងមើលបន្ទប់នោះទៅពេញទៅដោយស្នាមដៃឈាមរបស់ជាងតៃរិនគួរឲ្យខ្លាចណាស់អ្នកទាំងអស់គ្នាកុំរស់នៅទីនេះអីខ្ញុំអាចរស់នៅជាមួយអ្នកបានទេខ្ញុំខ្លាចអ្នកកុំរស់នៅទីនេះអីសុំទោសផងមួយក៏ជាងឆៃរងមួយទៀតក៏លីវតៃរិនល្អជាងនៅឆ្ងាយពីនាងប្អូនស្រីម្នាក់នេះយើងរស់នៅជាមួយគ្នាទៅតែបន្ទប់ដែលខ្ញុំរើសបានតូចបន្តិចពួកគេទាំងអស់មិនចង់រស់នៅជាមួយខ្ញុំហេតុអ្វីខ្ញុំមើលឃើញថាអ្នកជាស្រីស្មោះត្រង់និងត្រង់ទៅត្រង់មកហេតុអ្វីមិនចង់រស់នៅជាមួយអ្នកហើយអ្វីអ្នកទាំងអស់គ្នាមិនទាន់ទៅរៀបចំរបស់ទៀតយប់ស្អែកគឺជាពិធីជប់លៀងនឹងព្រះនាងទាំងអស់នឹងមានវត្តមាននេះជាលើកដំបូងរបស់អ្នកទាំងអស់គ្នាដែលបានចូលគាល់ព្រះអង្គអាចលេចធ្លោបានឬអត់គឺអាស្រ័យលើខ្លួនអ្នកទាំងអស់គ្នាទៅចុះរឿងទាំងអស់ដែលកើតឡើងថ្ងៃនេះធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលខ្លាំង CA ហេតុអ្វីបានជានាងខ្លាចជាបែបនេះទៅហើយប្រហែលជាមីងយ៉ាងស៊ូហ្វៃនឹងជាទីពឹងតែមួយគត់របស់ខ្ញុំនៅក្នុងវាំងនេះស្អែកនេះរីកហើយមិនដឹងថានឹងទៅជាយ៉ាងណាទេ